នគឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1 Round 1 បាទឈានចូលដល់ទឹកទី1ទៅហើយបញ្ជាក់ភាសាអង់គ្លេសនិងភាសាពិភពលោកទូទៅដែលច្រើនតែនិយមប្រើបញ្ជាក់ថា Round 1ថៃក៏ចេះភាសាអង់គ្លេសកម្ពុជាក៏ចេះភាសាអង់គ្លេសមិនអន់ជាងប្រទេសនានាទេភាសាអីក៏កម្ពុជាចេះដែរឲ្យតែរៀនបាទសំខាន់ឥឡូវនេះការប្រកួតជាក់ស្ដែងនៅលើសង្វៀនប្រកួតលោកមេរិរតនៈជាអ្នកបញ្ជានៅក្នុងការប្រកួតបាទក៏សូមផ្ញើរូបភាពនេះបាទជូនដល់បងខុនផងដែលកំពុងទស្សនាការផ្សាយផ្ទាល់បាទតាមទូរស័ព្ទដៃ smartphone របស់លោកបាទកំពុងតែធ្វើដំណើរទៅមហាសាគរនៅសមុទ្រដើម្បីរកបង្គារកក្តាមរកខ្យងដើម្បីចិញ្ចឹមជីវិតបាទបងខុនបាទទស្សនាកំសាន្តលេងជារៀងរាល់សប្តាហ៍ចូលចិត្តមើលកីឡាប្រដាល់ណាស់បងអើយកំពុងទស្សនានៅលើទូកនេះបាទមើលតាមទូរស័ព្ទដៃ smartphone ទេបងអត់មានទូរទស្សន៍មើលទេនៅលើទូកបាទបន្តការប្រកួតរៀនបាទជាពិសេសមេភូមិនឿនផងសូមកំភ្លេចគាត់បាទនៅបងប្អូននៅតំបន់កែផុសដែលស្គាល់ខ្ញុំបាទទស្សនាកំសាន្តលេងចុងសប្តាហ៍ផងបាទមួយមួយរីការប្រកួតបាទទឹកទី1ជាតិក្នុងឱកាសនេះក៏និយាយលេងសើចបន្តិចទៅបាទកុំឲ្យស្ងាត់ពេកបើសិននិយាយពីភាសាបច្ចេកទេសមិនដឹងថានិយាយថាយ៉ាងម៉េចបើទៅតែមួយមួយមិនទាន់ក៏ក្រើកសំបីតែលោកអាញាកណ្ដាលនៅលើសង្វៀនប្រកួតក៏គាត់ស្រែកថាបុកបុកដែរឲ្យវាគ្នាបាទភាគច្រើនកីឡាករដែលប្រកួតជាមួយនឹងកីឡាករដែលមកពីព្រះរាជាណាចក្រថៃទាំងកម្ពុជាទាំងព្រះរាជាណាចក្រថៃទឹកទី1គ្រាន់ជាលក្ខណៈមួយដែលស្ទាបស្ទង់សមត្ថភាពចាប់ដើមទឹកទី2ទៅទើបប្រកួតគេថាទឹកទី1តេះតេះមើលបាទកម្លាំងស្ទាបស្ទង់បបតិសោតវិញគ្រាន់តែជាទូរលេខទេ79ដងកីឡាករច័ន្ទមលៀបរីឯបងកូឃៀវជាកីឡាករមកពីព្រះរាជាណាចក្រថៃបាទ99ដងគ្រាន់តែជាទូរលេខទេសំខាន់ជាងគេទឹកបន្តបន្តទៀតតាតើនរណាយកឈ្នះលើនរណាមានតែសង្វៀនកម្ពុជាអ្នកប្រដាល់គុណខ្មែរទេដែលជាអ្នកកាត់ក្តីនៅលើសង្វៀន5ទឹកបាទក្នុងមួយទឹកមាន5នាទីការប្រកួត3នាទីសម្រាប់2នាទីបាទមួយមួយទេបាទក្រន់តែស្ទាបស្ទង់មួយទឹកបាត់កន្លងផុតទៅហើយជួងពើងទៅហើយនិយាយមិនតាន់ផុតពីគាត់ផងទឹកទី2 Round 2កម្ពុជាថៃ Round 2បាទចាំមើលថាច័ន្ទប៊ុនលៀបគឺការប្រកួតរបស់គេក៏ក្រើកមែនទេប៉ុន្តែចាំមើលឥឡូវយ៉ាងម៉េចទៅវិញបាទហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកមីរតនៈពលលៀបបង្គោលក្ហមបាទពលលៀបនេះបាទ 1.70 បាទបង្គោលខៀវក៏ 1.70 ដូចគ្នាដែរមើលទៅពលលៀបរាងខ្ពស់ជាងបន្តិចឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបលៀបចូលចាប់ដើមក៏ក្រាក់បន្តិចម្ដងបន្តិចម្ដងទៅហើយ
គាត់ឆ្វេងតេះតេះមួយរៀតនៅតេះដល់ណាទៀតតេះមួយទឹកទៅហើយមិនទាន់អស់ចោលទៀតចង់តេះទឹកទី2ទៀតចាប់តែងជើងផ្ដួលចាត់មលៀបទៅលើតា2ដួលទៀកចំហអ្នកស្ទូឆាក់មួយជើងរបស់មលៀបល្អមែនតើបាទបង្គោលខៀវមកពីខេត្តនគររាជសីមាមកពីប្រទេសថៃបាននៅស្រុកប៉ាត់ថៃរីឯបង្គោលក្រហមយើងគឺអ្នកមោងឫស្សីខេត្តបាត់ដំបងជាមួយខ្ញុំបាទឯងបាទខ្ញុំបាននៅភ្នំសំពៅបាទបុនលៀបនេះនៅចិត្តជាងខ្ញុំបន្តិចតែមិនអីទេជាង10គីឡូឥឡូវផ្លូវឡើងស្អាតចេះភ្លឹកបាទជីតាមកព្រិចទេមិនដូចកាលពីសម័យមុនទេបាទជើងក្រោមចលោចលោបាទបលៀបអីហើយឆ្វេងស្ដាំឆ្វេងស្ដាំបាក់កសុបផ្ញើរូបភាពនេះជូនដល់បងប្អូនដែលនៅក្រុងតាខ្មៅទេសនាកំសាន្តលេងផងបាទជាពិសេសលោកអ៊ំចៅសង្កាត់ជឹមខុយបាទលោកមេភូមិនឿនប្រិយសម្រោងមួយបាទពុកខ្ញុំបាទអាសាទេសនាកំសាន្តលេងការក្នុងការផ្សាយផ្ទាល់នេះណាបាទឥឡូវចាប់ផ្ដើមកក្រើកទៅហើយ1212ទេសនាកំសាន្តលេងលោកចុងសប្ដាធាក់ជើងទប់មួយគាត់ជើងក្រោមមួយបាទក្លាប់ហេតញាក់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 ពីឆ្វេងឆ្វេងស្ដាំរបស់ក្លាប់ហេតល្អមែនទែនធ្វើឲ្យបន្លៀបប៉ើងបន្តកាប់គូរ៉េតគាត់ជើងក្រោមមួយធាក់ឆ្វេងមួយរៀតទប់អូយក្រសែឆ្វេងមកដៃរបស់ក្លាភេតភេតខ្លាក្លាភេតភេតខ្លាភេតខ្លាញាក់ញាក់ធាក់ឆ្វេងទប់ទាត់ស្ដាំមួយម៉ាត់ស្ដាំមួយទៀតពលៀបម៉ាត់ស្ដាំសងឆ្វេងស្ដាំធ្វើឲ្យភេតខ្លានេះថយបន្តិចចាប់ទឹកទី2ចាប់ទឹកទី2ទៅហើយសម្រាប់អ្នកទាំងពីររងចាំទស្សនាទឹកទី3ទឹកទី3 Round 3រង្វាន់ទៅកាន់ប្រទេសអង់គ្លេស50រង្វាន់ទឹកប្រាក់50លានរៀលចំនួន100រង្វាន់និងរង្វាន់ជាច្រើនទៀតពីស្រាបៀកម្ពុជាអាភេតខ្លាសេនីតមួយថៃអ្នកនគររាជសីមាបាទប៉ះជាមួយច័ន្ទមូលៀបអើយយបបិសតអ្នកសេនីតមួយថៃនេះក៏99ប្រកួតច័ន្ទមូលៀប79ប្រកួតអ្នកបាត់ដំងបដូរចិត្តអើយបាទបង្គោលក្រហមបាទទស្សនាការប្រកួតមួយទៀតអាពេតខ្លាចលោដៃឆ្វេងចាន់មលៀបតាំងគុំរៀងខ្លួនមួយជើងឆ្វេងមួយជើងស្ដាំចាន់មលៀបកាត់ទៅបោះមួយមកវិញតាមួយមួយសើសើចាប់អបឲ្យក៏ធាក់មួយមកវិញដើរចូលទៀតមួយជើងឆ្វេងរបស់ថៃមួយជើងស្ដាំចាន់មលៀបសោកសៀតតាំងគុំធាក់ជើងរបស់ចាន់មលៀបមួយដៃទៀតរបស់ថៃមួយជើងចាន់មលៀបបាទមួយមួយមួយទៀតធាក់មួយទៀតតាត់មួយទៀតតាមសោកសៀតរៀងខ្លួនក្តាប់ដៃតាត់ជើងស្ដាំរបស់ថៃពេតខ្លាចាន់មលៀបតាំងខុងក្តាប់ដៃក្តាប់ដៃទៀតរបស់ថៃមួយជើង
បាទកណ្ដាប់ដៃច័ន្ទមូលៀបដាជួបកាត់ជើងស្ដាប់មួយរបស់ច័ន្ទមូលៀបកណ្ដាប់ដៃម៉ាត់ត្រង់មួយជើងឆ្វេងរបស់ច័ន្ទមូលៀបទាំងដៃទាំងជើងទៅទាំងព្រមបាទហើយមួយនេះក៏មិនធម្មតាទេភេទខ្លាបាទចូលដល់ទឹកនេះគឺទឹកទី3ហើយទឹកនេះយើងនិយាយចំថាបើសិនជាទប់មិនកើតមិនស្រួលដួលដាច់ផ្ងាខ្ពស់បាទច័ន្ទមូលៀបធាក់មួយសិនហើយក៏ដើរចូលរៀងខ្លួនមួយជើងឆ្វេងច័ន្ទមូលៀបមួយដៃឆ្វេងចាប់អូយបាទពេតក្លាគួតជើងក្រោមច័ន្ទមូលៀបដាច់អុកគួតខ្ពស់វាយបន្តទៀតមួយដៃស្ដាមរបស់ថៃអូហូយបាទម៉ាត់ត្រង់ពេញពេញបឹបច័ន្ទមូលៀបធ្វើប្រងើយដូចគ្មានរឿងអ្វីកើតឡើងដើរចូលមួយជើងឆ្វេងច័ន្ទមូលៀបច័ន្ទមូលៀបអូហូបែកគូតឲ្យទាត់ដំបងណាចាបាទដើរចូលកណ្ដាប់ដៃថៃទៀតពេតក្លាមួយកណ្ដាប់ដៃច័ន្ទមូលៀបម៉ាត់ត្រង់បាទហើយក៏ចូលមួយកណ្ដាប់ដៃទាត់ជើងស្ដាំរបស់ថៃពេតក្លាពេតក្លានេះគឺកំពស់របស់គេមិនខ្ពស់ប្រមាណទេបាទរៀងទៀបជាងចំណាក់គេយោធនាបាត់ហើយបាទអេលឿនមែនទែនបើបាទទាន់ស្អីផងយកទៅផ្ទះបាត់បាទបាទរកកពុះ1.72ដូចគ្នាលោកបាទតែមិនបានមិនបាន 1.72 ទេសម្រាប់បង្គោលទី3ទឹកទី4 round 4បាទទឹកទី4ទៅហើយបញ្ជាក់ថា round 4បន្តការគូរៀតទាត់ឆ្វេងមួយរបស់ភេទខ្លាដើរចូលបុនលៀបដើរចូលពេតក្លាវាយស្ដាំបុនលៀបវាយស្ដាំសងចាប់ផ្ដើមក្រៅបន្តិចម្ដងបន្តិចម្ដងហើយដើមទឹកធាក់មួយជើងទឹបឆ្វេងញាក់ស្ដាំតាត់ឆ្វេងមួយរៀតឆ្វេងស្ដាំតាត់ជើងក្រៅមួយធាក់ទឹបមួយពីរមួយពីរវាយឆ្វេងមួយរៀតធាក់ទឹបរបស់បុនលៀបពេតក្លាវាយសងវែងញាក់ស្ដាំ1212ទៀតច្លោះច្លោះទាត់ជើងក្រោមមួយរបស់ភេទក្លាហាក់ទប់មួយពីបលិបទាត់ស្ដាំមួយម៉ាត់ស្ដាំមួយទៀតភេទក្លាវាយស្ដាំសងអត់ដល់អ្នកបញ្ជានៅក្នុងការប្រកួតលោកមេរតនាកំពុងតែមើលខ្លាចខំបញ្ជាទាត់ជើងក្រោមមួយធ្វើឲ្យបុនលៀបដួលទាំងចំហធាក់ទប់មួយរបស់បុនលៀបទាត់ស្ដាំរបស់ពេតក្លាទាត់ឆ្វេងមួយរៀតរបស់បុនលៀបទាត់ស្ដាំមួយរៀតរបស់បុនលៀប1212ហាក់មួយជើងវាឆ្វេងវាស្ដាំបាត់ជើងក្រោមមួយទៀត1212ឡើងជង្គង់មួយទៀតឡើងជង្គង់មួយទៀតឆ្វេងស្ដាំមួយទៀតដើរចូលហាក់ស្ដាំទាត់ស្ដាំ
របស់លៀបគាត់ស្ដាំរបស់ផេតក្លាសងវាយស្ដាំម្ដាយពីរដៃពីរដៃយ៉ាងម៉េចទៅហើយអូយគាត់ជើងក្រោមទៀតបុនលៀបយ៉ាងម៉េចទៅហើយញាក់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 ឆ្វេងស្ដាំគាត់ជើងក្រោមទៀតទៅលើបុនលៀបផេតក្លា1 2ទៀតគាត់ជើងក្រោមទៀតបុនលៀបអូយធ្វើឲ្យបុនលៀបយ៉ាងម៉េចទៅហើយបាទបញ្ហាទេក៏តែមានបញ្ហាជើងបុនលៀបទេញាក់ទប់របស់ផេតក្លាគាត់ឆ្វេងរបស់ផេតក្លាដើរចូលផេតក្លាដូចមានឱកាសបុនលៀបចាប់អោបជាប់ធ្វើអត់កើតលោកមេរតនញេញញាក់ញាក់ញាក់ផេតក្លាវាយស្ដាំដៃគាត់ជើងក្រោមទៀតបុនលៀបលើកជើងផត់គាត់ឆ្វេងគាត់ស្ដាំសងចាប់ទឹកចាប់ទឹកទី4ទឹកទី5ដែលជាទឹកបាច់ព្រាត់ Final Round Final Roundថ្ងៃនេះអ្នកលើកទឹកក៏ជាសភាពនារីដែរបាទត្រូវថ្ងៃសិទ្ធិនារីអន្តរជាតិបាទយើងទៅ8មីនាឆ្នាំ8មីនាថ្ងៃនេះបាទយើងដល់សិទ្ធិឲ្យគាត់អញ្ចឹងមិនថាការប្រកួតរបស់យើងមិនលេងលើសាច់លោកងុំទេឲ្យថ្ងៃនេះសប្តាហ៍ទី3ហើយណាបាទសប្តាហ៍ទី3ហើយបាទច័ន្ទបុលៀបធ្លាប់តែក៏ក្រៅប៉ុន្តែថ្ងៃនេះធ្វើកីឡាករភេទខ្លាអត់ក៏ក្រៅគេបាទដល់5ទឹកថ្ងៃនេះ5ទឹកទាំងអស់គ្នាណាបាទបាទ4ទឹកគូទី2 1តាត់ជើងស្ដាប់មួយសិនបាទគូទី2 1 4ទឹកជើងស្ដាប់ពេតក្លាក៏ដាប់ដៃត្រង់របស់ច័ន្ទមូលៀបអោបជាប់បោះជង្គង់ច័ន្ទមូលៀបជង្គង់អញ្ញាកដាល3រតនៈស្រែកថាស្ទប់បាទចាប់ពីគូនេះទៅយើងអស់គូហើយបាទអត់មានសល់មួយគូទេការប្រកួតតរៀតអោបសោកសៀតជង្គង់បងបាយចេញពីអាញាកដាលមួយបាទផេតក្លាកណ្ដាប់ដៃត្រង់ល្អណាស់បាទគឺក្បាលច័ន្ទមូលៀបច័ន្ទមូលៀបកណ្ដាប់ដៃក៏ត្រង់ល្អដូចគ្នាសោស្ដាំផេតក្លាទាត់ជើងស្ដាំផេតក្លាបាទចូលទឹកនេះដូចជាផេតក្លាតាមក្រុមច័ន្ទមូលៀបបីទេបាទចាប់អោបអូនេះយ៉ាមកជើងច័ន្ទមូលៀបពេតក្លាសោយស្ដាំកាត់ជើងក្រោមបាទដេញវាយយូររមងបាទបាទដូចក្លាប្រមាញ់ឆ្លុះអញ្ចឹងណាបាទតអរួចជង្គង់បោះជង្គង់ច័ន្ទមូលៀបជង្គង់ពេតក្លាបាទបបាយទៀតអាញាកដាលនាំមកជូនលោកអ្នកដោយស្រាបៀកម្ពុជាលោកសៀតដើរចូលកណ្ដាប់ដៃទៅជាមួយទៅព្រមដាច់គ្រាកបោះជង្គង់ពេតក្លាច័ន្ទមូលៀបធ្វើពង្ងើយអស់ពីនាទីផ្លាយហើយបាទនៅសល់ជាង50នាទីចុងទឹកហើយក៏តាមទៅជាមួយមួយកណ្ដាប់ដៃរបស់ពេតក្លាទៅជាមួយតាមអូក៏សល់ដួលបាត់ហើយច័ន្ទមូលៀបរាប់បាត់ហើយ2បាទរាប់បាត់ហើយ3 4 56 7 8 8ប្រកួតបន្តបាទមានន័យថារាប់ម្ដងចាញ់មកទឹកហើយបាទបាទរាប់ម្ដងចាញ់មកទឹកហើយបន្តែ4ទឹកទៀតមិនដឹងថាម៉េចទេណាបាទចាញ់មួយលៀបបោះដៃសិនបន្តែមើលការប្រកួតថ្ងៃនេះចាញ់មួយលៀបមិនដឹងថាម៉េចទេឬក៏ព្រឹកពេកមិនធ្លាប់បោះបាទពេលព្រឹកនឹងការប្រកួតរៀងបបាក់ហើយណាបាទចាប់ទឹកទី5ប្រកួតដែលវាយល្អគឺពេលល្ងាចហើយនឹងពេលយប់បាទបាទអាពេលព្រឹកនេះងើបមកទីងធុងទីងធុងតែមីងតែមកក្លៀនផងពេកមិនតាន់អស់ល្ងួយផង
បាទអានឹងក៏គ្រោះថ្នាក់ដែរញ៉ាំក៏ហ៊ានញ៉ាំដែរបាទឥឡូវនេះយើងចប់ហើយជាមើលថា5ទឹកបានលទ្ធផលតើណាហើយយ៉ាងណាក៏ជូនឱកាសនេះផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋថាចូលរួមធ្វើអនាម័យឲ្យបានគ្រប់គ្នាបាទជាពិសេសគឺការខាក់ស្ដោះក្អកកណ្ដាស់ញីសំបោអីសូមឲ្យមានកសែងឬក៏កដាក់អនាម័យខ្ចប់ឲ្យបានត្រឹមត្រូវបាទហើយដាក់ចូលទៅក្នុងធុងសំរាមដែលមានសុវត្ថិភាពចឹងឈប់នាំគ្នាខាក់ស្ដោះបាទរប៉ាត់រប៉ាយទីសាធារណៈតទៅទៀតទៅបងប្អូនពិសេសគឺការទុកដាក់សំរាមខ្ចប់សំរាមឲ្យបានត្រឹមត្រូវហើយដាក់សំរាមចូលទៅក្នុងធុងសំរាមគ្រប់បរិវេណទាំងអស់ទូទាំងប្រទេសកម្ពុជាបងប្អូនគឺសនិកមួយថ្ងៃឈ្នះកីឡាករបង្គោលក្រហមច័ន្ទបុលៀបដោយពិន្ទុ